នៅឆ្ងាយនេះទឹកដីរស់ក្នុងជំរកមួយដែលថ្មីលាហើយអតីតកាលលាហើយស្នេហាបងស្រីចាប់ផ្ដើមជីវិតសាច់ជាថ្មីទោះជាពេលនេះឯកាប៉ុន្តែនឹងមានតន្ត្រីក៏នៅតែអាចដល់ទីមុខទោះជាមានលែងភេក្ដីឧបសគ្គជំរុំខ្ញុំឲ្យគប់ជំរឿនបញ្ជីចាស់រហ័សចុះបញ្ជីថ្មីលីហើយលីមកសែនឆ្កាជីវិតអនដែលត្រសែតនាំកាយឃ្លាតឪពុកអ្នកម្ដាយតែមិនដែលទុច្ចិតឡើយទុច្ចិតខ្ញុំឃ្លាតឆ្ងាយឃ្លាតតែកាយតែចិត្តគុំនេះចាំចងរងគ្រប់អនុសាដែលធ្លាប់មានកន្លងផុតរត់ដីចូលឆ្នាំខ្ញុំចាំបានលើខែ5ដែលមានគុណនៃបានផ្ដាំឲ្យថែខ្លួនគ្រប់ពេលធ្វើការជាពិសេសពេលដេកពួនធ្វើជាបុរសមកមួយកាពីខ្លួននឹងញាក់ទុំសោយយុំហប់បំពួយឡើងលើវិញហាក្រលិចបងក្រប់ឃើញមកហាប្រាំប្រសតខ្មែរអង្គូវត្តតែមួយជីកេដំណើរលើដីលៀងមកទុកខ្សែជីវិតអអនីរីជាទីស្នេហាពិតមិនបានលាគ្រាចុះប្រៃពុទ្ធិមសែនអសូសុងពុទ្ធមិត្តមានស្រុកពុទ្ធសុទ្ធបិទបងឃ្លាតឆ្ងាយទីប្រប់សង្ខាត់ជីវិតមានបាត់មានខែនោះពុទ្ធ4ឆ្នាំ10ខែបានកន់លងផុតបេះដូងជួចចុះសន្មតត្រឹមពាក្យថាលាខ្ញុំកំពុងតែធ្វើអ្វីរសាត់កាយនៅឆ្ងាយនេះទឹកដីរស់ក្នុងជំរកមួយដែលថ្មីលីហើយអតីតកាលលីហើយស្នេហាបងនឹងស្រេចចាប់ផ្ដើមជីវិតសាច់ជាថ្មីទោះជាពេលនេះឯកាប៉ុន្តែនឹងមានតន្ត្រីក៏នៅតែអាចដើរទៅមុខទោះជាមានលែងភក្ដីឧបសគ្គជំរុញខ្ញុំឲ្យខំជំរះបញ្ជីចាស់រហ័សចុះបញ្ជីថ្មីឆាជីវិតគ្មានអ្នកណាអាចស្មានដល់រឿងល្អថ្ងៃនេះស្អែកឡើងបើជួបអង្គពលវង្វេងវង្វេងវិលវល់ដូចកសំណល់អណ្ដែតលើទឹកធ្វើឲ្យខ្ញុំខ្លាចជាមនុស្សប្រមាថព្រោះមិនចង់រំលឹកពីអតីតកាលស្រវឹងហើយក៏ដេកលក់ដឹងខ្លួនមកវិញសល់ត្រឹមតែឈឺក្បាលរឿងរ៉ាវតែប្រមាណទុកសឹងកំទាន់អស់សង្ឃឹមពេលបិទថ្ងៃគ្រប់យ៉ាងធូរស្រាលមួយឆ្នាំដល់ខែរឿងយ៉ាងមិនក៏ជួបដែលទាំងរឿងស្នេហ៍តែការងារអីលើក៏ជួបដល់ខែរោងមានត្រង់កុំព្រីនិតមានរីជាទីស្នេហាមុខដល់ប្រហែលមួយសប្តាហ៍លើដុំនឹងថានឹងចូលរួមការជាមួយអ្នកថ្មីមើលជីវិតខ្ញុំពេលនេះមិនទាន់ចាប់ផ្ដើមផងស្គាល់តែពីប្រជាសំឡឹងទឹកកំពុងហូរជីវិតពុទ្ធទៅអត្តន័យព្រួយមរះរីជាថ្មីដូចជួបជាពីពលីរីជាមួយរូបវងជុំនេះដំណើរមិនទៀងទាត់ដូចជួបដូចប្រជារឿងកម្មវិធីអលដែលធ្លាប់ដល់មនុស្សក៏ប្រតិតាមកັບរៀងរៀងខ្លួនតែក៏ត្រូវចិត្តសំឡឹងលោកបានត្រូវល្អទីខ្ពស់ខ្មៅសពប្រទាំងត្រង់ដល់គ្រូចុះសពទឹកពេញជាចិត្តដែលហូរកាត់លំទីមុខជាមីរៀងត្រឹមចាំទុកទៅថ្ងៃមុខជាមួយការតស៊ូនឹងអត់មុនបន្ថែមនូវភាពអំណត់ជាជាប្រកបនឹងទង្វើល្អទូទាំងខ្លួនក្រក៏មិនធ្វើអាក្រក់ឆាជីវិតគ្មានអ្នកណាអាចស្មានដល់រឿងល្អថ្ងៃនេះស្អែកឡើងបើជុំអំពើពួកពីបងវិញវិញដូចកសំណល់អណ្ដែតលើទឹកធ្វើឲ្យខ្ញុំខ្លាចជាមនុស្សប្រមាថព្រោះមិនចង់រំលឹកពីអតីតកាលស្រវឹងហើយក៏ដេកលក់ដូចខ្លួនមកវិញសល់តែតែឈឺក្បាលរឿងរ៉ាវតែប្រមាថទុកសឹងកំទាន់អស់សង្ឃឹមពេលបិទនេះគ្រប់យ៉ាងធូរស្រាល